ថ្ងៃនេះអាត្មាចង់លើកធម៌ដើម្បីបានជាការដាស់តឿនដល់ពុទ្ធបរិស័ទទាំងឡាយឲ្យបានជ្រាបអំពីដំណើរជីវិតប្រចាំថ្ងៃថាយើងទាំងអស់គ្នាដែលកំពុងតែរស់នៅឥឡូវនេះគ្រប់គ្នាសត្វតែប្រឈមនៅរឿងមួយដោយមិនអាចអខានបានគឺសេចក្តីស្លាប់នេះឯងពីកាលមុនយើងធ្លាប់តែឃើញឧបាសកសំអូនគាត់អាចសើចបានគាត់អាចញញឹមបានគាត់អាចជួបជុំគ្នាបានស៊ូសុខទុក្ខគ្នាបានក៏ប៉ុន្តែរឿងមួយដែលมันអាចជៀសវាងបាននៅពេលណាដែលកម្មនឹងឯងវាត្រូវឲ្យផលដល់នៅសេចក្តីស្លាប់ក៏នឹងប្រកាសចំពោះញោមឧបាសកសំអូនហើយសេចក្តីស្លាប់នឹងណាញោមមានជនរូបណាមួយដែលប្រាថ្នាចង់បានអត់ទេចង់តែរស់កុំថាឡើយតែអ្នកអង្គុយស្ដាប់ទៅលោកអ្នកទេសនោះក៏ចង់រស់ដែរអត់មានជនរូបណាដែលប្រាថ្នាឬក៏ពេញចិត្តអំពីដំណើរនៃសេចក្តីស្លាប់នឹងទៅទេក៏ប៉ុន្តែរឿងនេះវាអត់តេតិនជាមួយនឹងយើងចង់ឬមិនចង់ទេវាអាស្រ័យទៅលើកម្មដែលយើងបានសាងក្នុងកាលមុនប្រសិនបើការរស់នៅរបស់យើងជាអ្នកបានសាងនៅកម្មជាអកុសលពោលគឺការធ្លាប់សម្លាប់សត្វនៅក្នុងកាលមុនដំណើរនោះវានឹងហុចផលឲ្យទទួលបាននៅអាយុខ្លីហើយបើកម្មនឹងវាមានកម្លាំងឲ្យផលហើយណាញោមវាមានឱកាសក្នុងការឲ្យផលហើយយើងអត់អាចទៅបញ្ជៀសវាបានដោយប្រការៈណាឡើយអត់អាចពាក់អំបោះក្រហមអំបោះសដើម្បីឲ្យរួចផុតពីគ្រោះកម្មអត់អាចបន់ព្រះសំពះទេវតាឲ្យរួចពីគ្រោះភ័យអត់អាចរកលោកស្រោចទឹកប្រោះព្រំឬក៏គ្រូធម្មណាកំចាត់នៅបាបប្រគ្រោះនោះមិនបានឡើយញាតិញោមត្រូវចាំថាបាបគឺបានដល់សភាពចិត្តអាក្រក់ដែលវាក៏កាញ់នៅក្នុងចិត្តសន្តានចំណែកគ្រោះគឺជារឿងអាក្រក់ដែលវាកើតឡើងប្រចាំជីវិតរឿងអាក្រក់គ្រប់យ៉ាងនេះគឺជាផលរបស់អកុសលកម្មដែលយើងបានសាងតោះនេះញាតិញោមហ្នឹងហើយជីវិតរស់នៅរាល់ថ្ងៃហ្នឹងហើយអត់ទេបានមិនដាក់មីក្រូទេអាត្មាវឹងហ่ะតែស្ដាប់អត់ដឹងខ្លួនឯងដែរទេទៅអីតែគាត់កុំមកកាត់អីវល់អស់ហើយភ្លេចលោកទេសវងបដោតចិត្តផងញញោមផ្ទិញស្ដាប់ទៅឲ្យតែកុំនិយាយគ្នាស្ដាប់បានណាតិចឬច្រើនស្ដាប់បានណាដល់ថ្នាក់គេខ្សឹបគ្នាមួយនោះយកប្តីគេនៅតែលឺបានរឿងអីលោកដាក់បាសប៉ុណ្្នឹងហើយញោមគ្រាន់តែផ្ទិញស្ដាប់ក៏មិនបានឥឡូវអាចលឺខ្លះដែរញោមអាចលឺខ្លះទេលឺប៉ុណ្្នឹងបានយកហើយមិនទៅដល់ណាជុំវិញទិសអីលឺច្រើនពេកទេតែគេចង់ស្ដាប់គេមកហើយបើគេស្រឡាញ់ធម៌គេមកជួបលោកហើយអានឹងជំរាបជូនអញ្ចឹងប្រសិនបើយើងបានសាងកម្មអាក្រក់ណាសន្សំកម្មអាក្រក់សន្សំរឿងអាក្រក់ធ្វើការងារមិនត្រឹមត្រូវនៅពេលណាដែលកម្មនឹងវាមានឱកាសឲ្យផលគឺទទួលហើយអត់អាចបញ្ជាបានទេអត់អាចទៅរកលោកអង្គណាលោកគ្រូធំណាឬក៏ថាតាក់ទងជាមួយនឹងលោកណាដើម្បីថាធ្វើយ៉ាងម៉េចឲ្យខ្ញុំរំដោះគ្រោះកាយគ្រោះកម្មឲ្យផុតពីចង្រៃទាំងអស់នឹងបានថាអត់ទេក្នុងលោកនេះព្រះអង្គសម្ដែងថាណដ្ឋិកម្មសមੰពលំកម្លាំងដតីណាឲ្យស្មើដោយកម្លាំងកម្មនឹងពុំមានទេហើយកម្មដែលវាឲ្យផលវាមកពីណាថាមកពីយើងសន្សំក្នុងកាលមុនចឹងបានជីវិតប្រចាំថ្ងៃហ្នឹងញោមត្រូវចាំថាអ្នកខ្លះចេះតែព្យាយាមរស់លោកនេះរស់លោកនោះដើម្បីថាធ្វើយ៉ាងម៉េចរំដោះគ្រោះជោគគ្រោះចំគ្រោះខែគ្រោះឆ្នាំគ្រោះកាយគ្រោះអីហ្នឹងថាធ្វើយ៉ាងម៉េចឲ្យខ្ញុំផុតថាវាមិនផុតទេប្រសិនបើយើងមិនព្រមសាងនៅសេចក្តីល្អជីវិតដែលកំពុងជួបនៅសេចក្តីទុក្ខរាល់ថ្ងៃនេះណាត្រូវកូនមិនល្អត្រូវប្តីមិនល្អត្រូវគេរស់ស៊ីបោកប្រាស់ត្រូវរោគស៊ីខាតអីមិនចំណេញអីជាដើមទាំងអស់នេះអានេះវាសិតតែជាផលអកុសលកម្មដែលយើងសាងក្នុងកាលមុននោះហើយពេលខ្លះទៀតសេដ្ឋកិច្ចធ្លាក់អញ្ចឹងខ្ញុំទៅរកគ្រូណាមកសូត្រផ្លុំប៉ុណ្ណាក៏នៅតែរកវាមិនបានដូចមុនមែនអត់ញាតិញោមសេដ្ឋកិច្ចកំពុងធ្លាក់ដល់សេដ្ឋកិច្ចកំពុងធ្លាក់ឯងវារស់ស៊ីលក់អីវ៉ាន់លក់ដូរជួញដូរអាជីវកម្មអីផ្សេងលក់វាមិនដូចមុនមានញាតិញោមខ្លះមោហៈវាបាំងពេកទៅក៏អត់បានគិតគាត់ប្រឹងតែរឹងរស់ស៊ីតែវាអត់បានតាមដានសេដ្ឋកិច្ចដល់តែអញ្ចឹងទៅដល់ពេលតែគាត់រកវាមិនបានឧទាហរណ៍ថាកាលមុនមួយថ្ងៃរកបានចំណេញ200000ធូមួយថ្ងៃចំណេញបាន400,000ធូរហុយដល់ទៅពេលឥឡូវអ្នកចំណេញ400,000ធ្លាក់សល់ត្រឹម100000តឹងផ្អឺអ្នកចំណេញមួយថ្ងៃ100000មួយថ្ងៃរកតែ4-50000តឹងផ្អឺដល់តែអញ្ចឹងទៅគាត់អត់បានតាមដានពីរឿងសេដ្ឋកិច្ចស្រុកទេហើយត្រូវនឹងការសេពគោលរបស់គាត់ខុសផងគាត់ចាប់ដើមគិតថាអញធ្វើយ៉ាងម៉េចទៅរកគ្រូយ៉ាងម៉េចឲ្យសូត្រឲ្យស្ដោះឲ្យផ្លុំដាក់យន្តសារិកាធ្វើឲ្យខ្លួនអញរស់ស៊ីមានបានញាតិញោមហើយឲ្យយន្តសារិកាទៀតក៏ដោយបើសេដ្ឋកិច្ចវាដោនមនុស្សអត់មានលុយទិញលក់ដូរនៅតែមិនដាច់អញ្ចឹងមែនអត់ហើយចង់អ្នកអង្គុយមែនអត់
mà trong cái ná mấy mến võ mà trong cái ná bằng mê Russia phòng rừng ní trời kích xong bị hai thon chân dương mình ai tay của mình ai phải tụ bàn anh nhung ai tham mau bị quạt khoa cài sẹp cục trầm trừ cật sẹp cục ba trăm nè chân á anh nhung chăm mơ chân rụp na cái đai ao từ miền trùng nưa từ lơ rừng khao khao nâng á nhung tranh bao kê từ nhôi nhỉ chia bị xe càng bị thị bần 7 ngày đi bầm pơ ngày đi mà rồi ngày ấy nè con chào khla ở bục slap mà đai slap các bạn o chết qua tờ rô cru và chọn rụp chẳng tới cru nó anh đã tham đăng thà cái chôn lên được cái chôn mê đấy nha nhung lư sẽ lên nheo màu sẽ lên nheo chân máu cái gì tao về trâu rừng trâu ấy khla phong dương nó dùng hu anh chẳng tới cru chập đam pe nắng thì tham miên chết ở xa rồi bao kia chẳng kịp mơ thà bọc cô bẹp nạ hai kịp đăng pi lẹ cái nạn này nè để slap nó cái này dây dăng mấy ao bị trăm bao mình trăm mà rồi phe rồi tới tới trăm ta hai sắp ok vô này hai cái nằng rip trăm bị thi đầm bay nằng bao bị chào dân chạy bê đó tới trăm tha anh ấy chỉ một đợt bò ca na để một đợt bò cái tao ca chừng này nó bò nam minh chừng đánh kia mình thôi tỉ hai nè đầy khát cứ nè đầy chơi tài chứ đôi mình bán trai rít kết bị cha là nào bán trầm tử hay sân cung khai rồi ngay sabo á nhân nhau mai sabo nè hay tham ăn dây thì nhồi chẳng bán tài kia chê đi bạn này kia mình pin chơi tay bàn tay nơi tay sập bay nơi tay nhỏ nhôm nơi cái nón ca thưa nơi cái nón ca bình dùn bị pro việc miền là vây trầm trâu trên ca thưa ông pơ lọ tê nhnhôm mình nuôi dương rồi nơi rồi ngay hiệp sòng khăn bằng phật cứ ca thưa nơi ông pơ lọ này anh nơi bên na để dương khơi tha squall tha ông pơ để dương thưa chi ông pơ đã trầm trâu ai chui phải giáo đo sừng công gì cả đạt tiền bán tích rưỡi trán dương cú tây ỏ hai nhôm trâu chăm tha nông lục ní ná mình nghe chôn rụp na mũi đại kê mọc prap hai phal khâu rư trâu mọc càn dương tì men ót hay bà tha nhôm anh tha nhôm từng óc kia mũi chỉ nuốt những chỉ nẹt miên lôi miên cạ miên một mặt nông sọc nông tê nông phong miên na cái hiền gì sụp bay tì prap xá có miên prap đấy men ót căn tay khua căn tay cào căn tay khua rất tay mình nghĩ từ tụt ban cà bịch đôi chân này rừng sầm khan một pot được bao dương dương trâu tẹp chia diêm đáp chia diêm sắc xa riêng sốt lấy rằng mấy nhang khuôn ai ao đào prom đầy bánh nhà hay ta miên bánh nhà hay cái bao lên bàn này nhỉ nhung ta miên bánh nhà cái bao lên bàn này ta ọt miên bánh nhà tê nâng tay để khai tao chỉ chôn rong kêu nâng khai tao chia chúc váy dạng chẳng anh bị xả mà giá đó nhỉ nhung á miên bánh nhà cái đôi cò pana cái đôi mà xung pana cái đôi tay mình miên panya hơi nâng khai tới chỉ chịu khoai là bao bụi chân bọc ra hơi giặt dài mền tên nó lại nâng nhân nhung á hãy tham tay để lơ bẹ mà ta tina cái đôi ao tay sầm bô mà nút là ngúng tin nút chia ti xa đo sầm khăn rồi bao bụi chân tôi chờ tina sầm bô mà nút là ngúng trơn tin nút cứ chia chùm này đòi ngay rồi bao bụi chân bọc raไอ้ไปคลาน่ะเนี่ยได้ตระกิเบาคายมีเนี่ยปรับทานั่งเบาเต้วิเจถึงเนี่ยปรับนั่งตัวเตี้ยพองก็มีแต่โยมเอ้ยสอบจันเบาเกได้สอบจันเบาเกไหมนะเนี่ยจันเบาเกนั่งออกจานเชียงทเวบอลด้วยนะเมนให้cho cái thà đãนั่งtự bán đòiไปทเวบอลคืนตะอองเมนนัดเนี่ยคลาทาnhóm lư từ cái thạ đạn này tao ban đạn nó bán còn chưa cái cặp đạn hãy đọc bên nè báo cái thằng ơi từ thời ấy từ trong từ lăng o từ đại lên nè ao tiền cái đây nắng pe để ao tiền pe để bà kê hả cứ ao ha bàn tay tới trăm thà ca thưa bón mình men thưa đầm bầy bàn tê chứ thưa đầm bầy o cầm ao vô cho làm tiền thưa bón nát mà chuyện tích á ca thưa bón cứ chỉ ca thưa đầm bầy o mình mấy chỉ ca thưa đầm bầy bàn tê nơi pe na để nè thưa đòi mi bầm đong ta chọn bán nút lên tới chị bón này nơi pe na để nè chui nè đợt tây ao nè đợt tây bạc kê đal bạc sang ấy hay nè bạc thana đợt bay sừng khâm phal nè bạc thana đợt bay ban an đi sang nút lên tới chị chật bón này cứ chị chật à còn sao thì mình bị pro ong thua bạn đal tu này lố hẹ nếu bây giờ prap nhung bột bò sát tại ban chỉ điểm chẳng tay nơi pe na để chật nè lẹ băng đại mình sừng khâm phal ti nu anh cứ chị bón còn sao hay nâng mình ban bằng co bằng cát ở nè ban nơi sực đây tục tiệt phong rưng sực đây là ó tham gia xôm đa tương tha thưa đôi ca sập bài chật bao vi chỉ ca tầm râu vi chỉ ca tiêm tía mình men chị bòn tề tháo vị thi sang này ca bọc ra là bọc mình đu đến sập ngày nữa nhung châu quát cái nào từ kia bọc bàn đây áo cho nó ngùng nhôm ơi
គេយកបនបោកយើងបានស្មាលើកពាក់មួយមកលើកតែងតែលើករឿយៗថាអ្នកជឿព្រះគេយកព្រះមកបោកគេខ្លួនឯងណាញោមណាអ្នកជឿព្រះគេយកព្រះមកបោកអ្នកជឿបនក៏គេយកបនមកបោកឧទាហរណ៍ខែកឋិនហ្នឹងបានប្រមាណវត្តហើយច្រើនវត្តហើយណាខែកឋិនណាគេមានពាក្យមានសម្ដីទៀតញោមម្នាក់គាត់សួរអាត្មាម្សិលមិញចឹងមកថាពេលខ្លះព្រោះតែអាត្មានិយមហ៊ានបោកបិឆោតមនុស្សញោមម្នាក់គាត់ឃើញអាត្មាធ្វើកឋិនទានណាអត់តម្រូវឲ្យពុទ្ធបរិស័ទគាត់ទៅទិញត្រៃពីគេទេពីព្រោះវាមានអាផ្កាសពីងសពងមានសពៅអញ្ញាអញ្ញៃមានគម្របមានសបកមានថងមានអីចឹងទៅហើយអាចជើងពៀនបោះសៀមទៅទៀតដល់ចឹងទៅអាត្មាប្រាប់ថាបើអ្នកចង់ចូលរួមសាច់ជីវោល្អតម្លៃប៉ុណ្ណេះសាច់ជីវោលៀងតម្លៃប៉ុណ្ណេះត្រៃប៉ុណ្ណេះលៀងប៉ុណ្ណេះហើយពុទ្ធបរិស័ទតម្រូវឲ្យចូលរួមប៉ុណ្ណឹងមកយើងនឹងបត់ជីវោឲ្យតែមួយផ្នែកឲ្យបានស្អាតដល់តែអញ្ចឹងទៅគាត់ឃើញអញ្ចឹងគាត់ក៏ចង់ធ្វើតាមអាត្មាដែរពីព្រោះអីញោមអាគម្របត្រៃនេះមួយអាជើងពៀននេះពីរបើថាជើងពៀនអាចយកទៅប្រើប្រាស់អីបានណាប៉ុន្តែដល់ពេលអាសម្បកត្រៃថង់គ្របត្រៃឬមួយក៏គម្របត្រៃអីអាសពៅសប៉ានពីលើហ្នឹងអត់មានយកធ្វើអីកើតទេចោលដល់តែពេលគាត់គិតទៅគាត់ថាល្អដែរជួយបរិស្ថានគាត់ក៏ចាប់ផ្ដើមទៅកំងអ្នកលក់ដឹងអ្នកលក់គេថាមិនទេអូយអត់បានទេហើយតែគាត់ដាក់ភិកហ៊ុនក៏រស់ស៊ីអានឹងដែរព្រោះអាសបកនេះអាសបកសាដកចេះមួយនឹងតម្លៃបានទេញោម1000ហ៎ប៉ុន្តែអាល្អមិនមែន1000 3000អាល្អហ្នឹងមកប្រអប់វា10000សម្បកទៅទេហ្នឹងណាហើយចុះការ៉ូបត្រៃដឹងការ៉ូបមួយម៉ានទេណា5 10ទៅ20រៀលឬក៏60000ទៅ80000អានឹងសិតទៅលុយសុតហ្មងកលេចបាច់គឺលុយសុតហ្មងសិតតែសាច់អត់មានចាស់មួយទេអញ្ចឹងទៅដល់តែពេលមនុស្សយើងវាចាប់ដើមចង់ចំណេញអត់បានគិតកន្លែងទៅនឹងគឺគាត់បង្កើតនៅពាក្យសម្ដីមួយនឹងគាត់បង្កើតថាម៉េចទេគាត់ថាកឋិនណាធ្វើទាល់តែមានគម្របត្រៃទាល់តែមានសបកត្រៃបានទៅជាកឋិនប្រសិនបើគ្រាន់តែបត់ជីវោធម្មតាដោយអាត្មានឹងមិនមែនជាកឋិនទេអ្នកលក់នឹងចង្រៃទៅហ្មងហេមិនថាអ្នកលក់អីនេះប៉ះចំអ្នកលក់ត្រៃកុំខឹងលោកណាប្រាប់ឲ្យណាអាត្មាថាអ្នកដែលគាត់សួរអាត្មាម្សិលមិញទេគឺគាត់បង្កើតពាក្យនឹងថាប្រសិនបើមិនដាក់គម្របត្រៃទេប្រសិនបើមិនដាក់សម្បកត្រៃទេមិនកើតជាកឋិនទេអាហ្នឹងធ្វើកឋិនកើតទេអាហ្នឹងបានមកថាអានេះជាពាក្យបោកប្រាស់របស់អ្នកលក់មួយចំនួនដែលទុច្ចរិតតែប៉ុណ្ណោះកឋិនសំខាន់បំផុតគឺត្រៃជីវោនឹងឯងស្បង់មួយក៏បានលៀងមួយក៏បានត្រៃមួយក៏បានឬក៏មានតែជីវោឬក៏សង្ឃាដីក៏បានអត់មានបញ្ហាអីទេតោះនេះចឹងញាតិញោមណែនៅពេលណាដែលយើងមិនយល់ទេគេអាចបោកប្រាស់ហើយគេបោកប្រាស់រយៈបនបោកបែបម៉េចទៀតគេថាណែបើសិនបើធ្វើឧទាហរណ៍នេះសំទោសលោកគ្រូអាចារ្យទៅនេះអាចារ្យខ្លះគាត់ប្រាប់អ្នកចូលរួមម្ចាស់កឋិនណាគាត់ប្រចាំប្រាប់ថាណែបើចូលមកលៀងត្រូវសង្កត់ត្រៃ200,000បើចូលមកត្រៃត្រូវសង្កត់ត្រៃ$100ឬក៏$400,000ហើយបើដាក់កាន់ទៅច្រើនបុនកាន់ទៅច្រើនម៉ាចង់ជួបមុខអាចារ្យហ្នឹងឲ្យស៊ូហ្មងអ្នកណាគេប្រាប់ញោមចង់ស៊ូអញ្ចឹងមានអង្គណាថាដាក់ច្រើនកាន់តែបានបនច្រើនអាត្មាទៅឆ្លិចចង់ឆ្លិចស៊ូទៀតថាអ្នកណាគេប្រាប់លោកម្ចាស់ថាដាក់លុយច្រើនបានបនច្រើននោះនៅពេលណាដែលយើងមិនចេះយល់ពីហេតុផលទេញាតិញោមគេយកបនតិចបនច្រើនមកបញ្យួយយើងគេយកពាក់បនតិចបនច្រើនមកតាក់ទាញចិត្តយើងមនុស្សយើងវានៅមានលោភៈឮតែបនច្រើនចង់ធ្វើហ្មងភាគច្រើនណាមនុស្សធ្វើសេចក្តីល្អរាល់ថ្ងៃគឺច្រើនតែធ្វើដោយភាពអាត្មានិយមញាតិញោមអើយមនុស្សធ្វើបន់មួយចំនួនច្រើនរាល់ថ្ងៃគឺច្រើនតែធ្វើដោយភាពអាត្មានិយមធ្វើព្រោះចង់បានបន់បើគេថាធ្វើអានឹងទៅបានបន់ច្រើនចូលទៅហ្មងឮតែគេថាដាក់ខ្លោងទ្វាមួយបានបន់ណាកោតជាតិណាចេះសบายចិត្តឃើញអាត្មានិយមកើតឡើងហ៎ក្នុងពុទ្ធសាសនាអត់បានបង្រៀនមនុស្សឲ្យលះបង់ក្នុងបំណងដើម្បីបានទេតែពុទ្ធសាសនាបង្រៀនមនុស្សដើម្បីលះបង់ដោយបំណងចង់ឲ្យបុគ្គលនឹងមាននៅការសន្តោសអនុគ្រោះដល់មនុស្សដែលកំពុងតែទទួលធ្វើអីក៏ដោយមិនថាចូលខ្លោងទ្វាមួយក្តីមិនថាចូលជាកត់មួយតែឯងក្តីឬក៏ចូលកត់សាលាព្រះវិហារណាមួយក្តីសូមធ្វើដោយការសង្គ្រោះបើធ្វើនៅនឹងវត្តសង្គ្រោះដើម្បីព្រះសង្ឃ
đôi cái thân là tiền này chỉ đám thôi đã bây giờ cua và sóng hay nơi bên na đại dương ao tiền nẹt miên sâu cả hoa pop phải chết đôi con thả ao tiền nẹt cầm sâu cây là ba tao giá xôm ao đôi cái đây ăn đất xôm ao đôi cả rồi na meta thôi mình men ao hái xôm ở nhom cao chiết na ná ca bạt naแบบนี้คือchỉ ca bạt na khẩu nhận nhôm miên sầm nô mũi cái su thạc nhom cả ná thôi bón ca bạt na khẩu đại được on banมาทาการปรารถนาเมียนปีอย่างปรารถนาตีมุยประสันใบเยิงเธอเสกได้ละเอาหายสลับแต่เยิงปรารถนาทรงมาขยมเกาเจียดนาเมียนสมบัติเจริญเมียนเกยชมัวละอเมียนไอเจนะอาการปรารถนาแบบนี้คือเจการปรารถนามันตรำตรเตะโปรไอโปรเวียประกอบโดยเกะเลยการเธอบอลได้ปรารถนาตรำตรเจียประเดปฏิดตรำตรเจียสมาประเดปฏิคือเจการเธอดำใบละบ้องขนองบ่มน้องเมียนตึกดาวรูจัตุกนำมาทากระทาก็ลงไปเจได้ทาเอาใบหมูเวสได้หมูกู้ไอ้ก็ได้สลักเชิญมากระดับก็ได้เอาหายได้บ่มน้องท้าได้อำนาจในเตียนนี้ทรงบานจีปัจจัยในการออเตอร์เนออาสวะกิเลการเมียนตึกดาวแบบนี้คือเจดึงตรำตรหายอัดเข้าตีปัจจัยเนื้อไปหน้าได้ยังปรารถนาให้เตยจำทางเรื่องโกซอลได้ยังบานสร้างวิอัดอาจเอาพอลจีบอลคณีบานที่เวียดเตยเอาพอลดอลไลน์ปีคณีเงียบยงคละกวดเฟอร์กับท่านหายกว่าปรารถนาส่งมาเจียนาส่งมาเชียงประกาศนางกำคลายเตาจีเนี่ยกรอเนี่ยคลาสเฟอร์กับท่านก้าวเจียนาส่งมาขยมนางไอ้บ้านอายุเวงเข้าเหรอดาวให้เฟอร์กับท่านอันในซองในการเฟอร์กับท่านดาวเจ็ดเลี้ยบ้องโกซอลในการจังปีการเลี้ยบ้องในสปอร์ตจีโวนู่บ้านมาเวงจีเนี่ยเมียนตัวสมบูรณ์กายละอเมียนตรงตรีละอจีเนี่ยแต่ตัวบ้านในสิ่งใดสองตามพลาวกายโดยอำนาจในโกซอลเจวระเตียนในครูนไอเฟอร์เชียกับท่านเตียนเนี่ยแต่เราแต่ไปยังทวนให้ปรารถนาส้มเอาขยมยังไงส้มมาขยมบ้านอายุเว้งเข้าเหรอเข้าตื่นดาวเหรอให้อย่างไหนแต่ปรารถนาบ้านพออย่างน้องให้ไปคลามันดูไปคลาเอาตัวบ้านกาเป็นโยนตรำตรึให้ตรึเนี่ยดังน้องมีบ่มน้องจังเบาพอยันโยมไหมจะเบ็ดเอาไปครูนั่นลิงยันโยมเตรียมติงน้ำมาดูเมากันแต่เจริญไวกันแต่คลังยังติงสตาร์ไปเมนเทนโดยเฉพาะทำไมโพสแบบนี้อาจมีบ่มน้องนะกล่าวปีกะดาตื่นบริษัทเอาเมียนกายโยลตรำตรึตีในไปนาได้ยืงจับดาวเมียนกายโยลตรำตรึหายะชีวิตบ่ยืงเมียนในสุภาพมันก็เท่าจีอิสระเตียนการเทบอลนั้นก็ใบเทโดยอิสระก็เอาเกี่ยวกับคำอะยันโยมเทโดยอิสระเทก็เอาเมียนกาบังคำในไปนาได้ยืงเทหายดำยืงเทโปรเกบังคำเทโปรแต่ตัวจัดแบบนี้นี่มันเมนเชียโกซาลตีให้เอาตีฮอมันลงมาชันไอ้จะดาวยังเตะบุญปรามอองไอ้เตะดาวมันลงชันบุญปรามอองให้ปะเกณฑ์ติ๊กไอ้โลกเกธาอาเทแบบนั้นก็ตอนตรำเตะได้โจเทดาวแพะกระไดเพียบโจเทดาวการอนุกรัวโจเทดาวกำลังปัญญาหนึ่งเทแต่ตามทนเทียนได้เมียนตอนนี้ยันโยมไปคลาสกรมด่าจรันปูตะคลาเกธาเมียนปันดังได้ด่าปันนั่งไว้ในคลาสเทเตียนนะกดคลาเกธาออนคลาเกธาออนได้ไหมยันโยมคลาเกธาออนท้าประสันบักครูนไอเมียนปันดังได้มันกูนาทวยจังซ้อมันกูด่าปันดังซ้อในไปนาได้เมียนจัดแบบนี้ฮะนี่มันเมนเชียโกซาและเชียโจตัวเองพวกคลาเกธาแต่ยันโยมเอ้ยพวกคลาเกธาพวกที่ฮอร์ดาวกระเทนจังอันมาไตรไอ้นกด่าปีเลียนอันด่าใบเลียนบะเกใบเลียนอันด่าใบเลียน50,000อันนี้เมนบอลนี่จัดจองไปเจงจัดจองไปเจงนี่วิเมนบอลไซเวียสตับตอนนี้ยังสตับตอนไหนอันมาสตับโลกเทศนาเคยยืนนุโจปีปอนแปะใส่ได้ลงทอมด่าปีปอนอันด่าใบปอนเลยยืนหนึ่งเหมือจัดแบบนี้เหมือนเชียโกซาเลยนะคือจีอาโกซาสัดซาตอนนี้จังยันโยมคงไปเจงคณีเทบอลจังเงินงลสมเทโดยการแจกดังในขนมกำลังกรับขั้นในปัญญาในเมียนระดับเพียบเมียนสเพียรเทบานปัญญาโจเทปัญญาเจ้าให้คอมเพล็กเทโดยการสังเคราะห์ในเปนาได้โยมจับดำเทเตียนโดยการสังเคราะห์เป็นดูเองโยมชมทาเจเนอนุเคราะห์ครูนเองพองหนึ่งจิกาอนุเคราะห์ดอลมันนู้ได้กำปงไตตัวตู้ในเตียนได้เยอะกำปงได้เอาหนึ่งพองอนุโมเตนีจับเอาเรียงตั้งกอบันทึกยันโยมเรียงตั้งกอโดยสะบะไปลือสำเลงมันปลอกกันได้แต่อาจจะตื่นไปนั่งตระกามาทำไมมือเตี้ยบอกมันจังตีปวดมาไปจันติสนาในคางไปเวงกับพวงทมกับพวงจามคางใครกระดาเลยใครกระดากรอนตีแบบจีนเป็นกิเมียนบาเมียนไอเอาใหญ่ถึงสมัยตีนำเป็นยังกิเมียนบาเถอะติสนาสู้สมัยงั้นได้มาตีไปเวงต้องตัวมอง
chẳng bàn tham sau cho ta trâu cả bằng nâng máu vì sầm rùi chúng cá micro class đã tới nhưng tăng sao với chúng cá micro mũi chúng cá micro pi taoไป lục tích bài màu à tao bài máu lon bình mảnh lưới lên lon tới lục ruồi cham còn men pasah pana còn nấu tay mình ai đạp bàn chẳng bàn tham tha thua tay snáประសិនបើយើងយល់តម្លៃជាងនឹងបន្តិចធម្មតាតាមនិមន្តលោកមកទេដើម្បីឲ្យអ្នកណាស្ដាប់ញាតិញោមឲ្យពុទ្ធបរិស័ទបានស្ដាប់ហើយចាំបើម្ចាស់បងក៏បានគិតផងអាត្មាមិនបន្ទោសទេណាអាចថាដោយសារតែលោកឪពុកបានចែកឋានទៅកវល់កវាយខ្លាំងអញ្ចឹងទៅកិច្ចការងារខ្លះក៏ប្រគល់ឲ្យអ្នកដែលអាចធ្វើបាននឹងអាត្មាអត់មានបន្ទោសអីទេប៉ុន្តែសូមតកែប្រែថាមន់លោកណាទេក៏ដោយអាណិតតិចទៅខ្ញុំមកមិនមែនមកទេសម៉ាយកទៅសួងទេទេសហ្នឹងបំណងទេសហ្នឹងគឺទេសចង់ឲ្យអ្នកទាំងឡាយបានស្ដាប់បានដល់ទៅពេលលោកទេសហើយមីក្រូងីងងឬដូចបីបែកកំពង់ញញោមហ៎វាទៅព្រោះអីមិនព្រោះទេពិបាកនៅក្នុងការទេសពិបាកនៅក្នុងការសំដែងអញ្ចឹងបានអាត្មាដាស់តឿនពុទ្ធបរិស័ទកន្លែងហ្នឹងឲ្យគាត់ចាប់ដើមមានស្មារតីក៏មាននៅសេចក្តីធ្វេសប្រហែសព្រោះអីញញោមព្រោះអីព្រោះធម្មទេសនានៅពេលណាដែលយើងបានស្ដាប់ហើយបញ្ញាចម្រើនឡើងយើងអាចតម្រង់ខ្លួនឯងឲ្យដើរផ្លូវត្រូវបានហើយត្រូវចាំថាមិនមានជនរូបណាមួយគេចេះតែមកអង្គុយអូសដៃតម្រង់ផ្លូវបញ្យល់យើងថាអានេះខុសនេះទៅរហូតទៅទេត្រូវតែស្ដាប់ធម៌ឲ្យកើតនៅបញ្ញាហើយคล้ายទៅជាធម្មកថាដែលទេសបញ្យល់ខ្លួនឯងតន់អត់យើងឡើងទៅនឹងតន់អត់កុំចេះតែទៀមទាឲ្យអ្នកដតីនឹងឯងគេមកបញ្យល់ណែនាំយើងដូចអាត្មាអីទេសបានតែពេលអាត្មានៅរស់ចឹងទេបញ្យល់បានតែពេលញោមមកមន់អាត្មាចឹងទេប៉ុន្តែនៅពេលណាដែលឱកាសណាដែលអាចនិមន្តអាត្មាមកបានអាត្មាមានពេលទទួលហើយកុំព្យាយាមស្ដាប់ឲ្យបាននៅបញ្ញាហើយយកការចេះដឹងឯងធ្វើជាគ្រូក្នុងការដឹកនាំខ្លួនឯងបញ្យល់ខ្លួនឯងឲ្យដឹងថាកិច្ចការងារណាដែលគូធ្វើកិច្ចការងារណាដែលមិនគូធ្វើមនុស្សល្ងងច្រើនតែចាញ់បោកគេគ្រប់បែបយ៉ាងទាំងអស់ញាតិញោមមានក៏ដោយឲ្យតែល្ងងនៅតែគេបោកបានអ្នកមាននឹងឆ្ងាញ់ទៀតផងញោមអ្នកមាននឹងឆ្ងាញ់ណាឲ្យតែអត់ចេះដឹងឲ្យតែមិនយល់ពីហេតុផលឲ្យតែជ្រប់នៅក្នុងរឿងចំនឿប្រៀបដែរបានពុទ្ធសាសនានេះមានទូនាទីបើកបង្ហាញបញ្យល់ពីហេតុផលឲ្យជនទាំងឡាយបានស្ដាប់ហើយចូលជ្រើសរើសដោយខ្លួនឯងតែពុទ្ធសាសនាណាអត់ដែលបញ្យល់មនុស្សអូសទាញមនុស្សឲ្យមកទេតែពុទ្ធសាសនាមានទូនាទីបញ្យល់បើកបង្ហាញពីការពិតឲ្យអ្នកស្ដាប់ទាំងឡាយបានដឹងហើយកើតនៅបញ្ញាដើម្បីបានជាការដឹកនាំនិងដាស់តឿនខ្លួនឯងឲ្យដើរនៅក្នុងផ្លូវមួយដ៏ត្រឹមត្រូវប្រកបដោយសុចរិតធម៌អនុមោទនីក្តៅកដល់ហើយញាតិញោមហើយនឹងគន្លឹកឡើងមកអញ្ចឹងនេះក៏តែជាសារដាស់តឿនមួយសម្រាប់ពុទ្ធបរិស័ទម្ចាស់ដើមទានប្រធានតំបន់នៅក្នុងទីនេះស្ដាប់ហើយយកទៅត្រេះរិះគិតពិចារណាពីព្រោះរឿងខ្លះត្រូវតែមានការដាស់តឿនបើថ្មីត្បិតតែពាក្យពិតខ្លះពោលទៅហើយអាចមានជនពីលស្អប់ក៏ដោយប៉ុន្តែប្រសិនបើយើងជាអ្នកមានទូនាទីបញ្យល់ការពិតយើងត្រូវតែហ៊ានប្រាប់ការពិតឲ្យញាតិញោមទាំងឡាយបានដឹងអ្នកទេសនាប្រៀបបីដូចជាក្បាលម៉ាស៊ីនអ្នកទេសនាប្រៀបបីដូចជាមេតបអញ្ចឹងមេតបចេញទៅបានកូនតបដើរទៅតាមក្រោយបានមែនញាតិញោមញោមមេគ្រូសាក៏ដោយមេគ្រូសាហ៊ានដឹកនាំកូនគ្រូសាมันអាចឲ្យកូនគ្រូសាមកដឹកនាំបានទេហើយត្រូវចាំថានៅពេលណាដែលយើងធ្វើជាអ្នកទុះត្រៃផ្លូវឲ្យគេដើរអ្នកទុះត្រៃផ្លូវហ្នឹងមិនដែលទទួលបាននៅសេចក្តីសុខទេប្រកាសបើថាអ្នកដើរទូត្រៃផ្លូវប្រកាសជាដើរទៅវាត្រូវមុតបលាវាត្រូវមុតតកត់ឈើវាត្រូវមុតនេះវាត្រូវប៉ះខ្ញាយប៉ះអីចឹងទៅប៉ុន្តែយ៉ាងណាក៏ដោយក្នុងភាពជាអ្នកដឹកនាំក្នុងភាពជាអ្នកបញ្យលក្នុងភាពជាមេក្រុមគឺតែងតែសុខចិត្តលំបាកខ្លួនឯងដើម្បីឲ្យតែគេយល់បានដូចជាស្ដែងទេសនាហ្នឹងខ្ញុំទេសនាអញ្ចឹងនិយាយត្រូវប៉ុណ្ណាក៏ដោយក៏នៅតែមានអ្នកជេរដែរអញ្ចឹងមកថាអ្នកខ្លះគាត់មកអូនប្រាប់អាត្មាខ្ញុំកណ្ណាហ្នឹងគេជេរខ្ញុំគេមិនចូលចិត្តខ្ញុំអញ្ចេះមួយអញ្ចេះពីរអាត្មាថាស៊ូប្រមាណអ្នកនៅមួយអីផ្ទះនៅមុខផ្ទះខ្ញុំហ្នឹងវាបៀតខ្ញុំរហូតម្នាក់ទៀតអង្គុយនៅចិត្តខ្ញុំនៅផ្ទះចិត្តខ្ញុំកណាហ្នឹងក៏អញ្ចឹងដែរព្រះអង្គអើយរੂរឿងខ្ញុំកណារហូតជេរបចោឌឺដងផ្លែផ្កាអាត្មាថាញោមសំណាងហើយគេគ្រាន់តែជេរឌឺដងផ្លែផ្កាជួនកាលគេជេរឆ្កែសោះឯងក៏ឈឺដែរញោមអើយគេជេរឆ្កែសោះហ្នឹងគេជេរអាឆ្កែវាឆ្កែឯងនេះលឺតែប៉ុណ្្នឹងឈឺចាប់តែហ្មងយកពាក់គេជេរសัตว์មកឈឺបានថាញោមអាត្មាពោលទៅវិញថាញោមគេជេរប្រយោលត្រឹមមួយគ្រូសាពីរគ្រូសាប៉ុណ្ណឹងញោមថាពិបាកទ្រាំហើយអាយអាត្មាវិញតែខ្លះឆាតមកជេរមួយថ្ងៃមិនក្រោមពី30នាក់ទៅ40នាក់ទេអា2023ហ្នឹងកាលហ្នឹងដោយសារតែអាត្មាទេសនាទៅវាប៉ះចំ idol របស់គាត់ណោះទេសនាទៅប៉ះចំ idol របស់អង្គច័ន្ទមនីដល់អញ្ចឹងទៅតាមពិតអត់មានបំណងទៅបៀតបៀនអីទាំងអស់ប៉ុន្តែពួកអាអ្នក MMO អាអ្នករុស្ស៊ីតាម
phê cả nè Rosie tam YouTube vừa vô tập bô kia tới hay nhận nhôm mấy chị so phò mà nè mẹ nhận nhôm nè này thế nhận nhôm mấy nó nè sọc ấy nó ha nè sọc ấy nó riêngแต่chị so khla phóng có chư từ mỏng ban tham pol tham sòng công mà nu sọc mai nè vì miền chủng ngữ bay vàng chủng ngữ mình chạy đạp kia ní mùi chủng ngữ mình chạy kết bị hai thon ní bấy nâng chủng ngữ sờ lanh anh á ngục anh nâng nhôm sờ lanh anh á rồi anh cho nó có ốp đây ấy anh đi bẻ nó bẻ dương cục sáng về mình đọc nè anh nào có ốp đây để cho bây giờ tham một cô na để khuôn anh sờ lanh hói thưa khâu phần ná cô mình ai mơ khơi tại chi cầm hao đây nơi để trâm trâu nơi tay là o nơi để trâm trâu nơi tay là o sân công khai sao thái miên chừng ngư bay bạc ca nè chừng ngư mình chơi đạp kia chừng ngư mình chơi kết nâng chừng ngư sờ lanh nhà na ngục anh nâng men miên ọt miên ọt cho nâng mà đông nâng miên ọt cài đâu chẳng không chị diêm cài trai trời chăm thà ọt men là nam màu cài trai dương cao bị dương khuôn ai nâng tên na như nhôm na trời chăm cái lạnh từ nâng hơi to tứ trâu tại kha han trâu tại chia diêm trâu tại prang prang phật khát ấp rôm tu miên khuôn ai nơi pe na đại put tập bò để sát từng lái chập đào miên panya ai đực nom ai đa tương khuôn ai ban hơi á ọt men là nam mà bao bạch chào dương ban tê nẹt na trong vô pẹ thả bon trong vô mua thả bon tha thua anh đi tới ban bon thua anh tới ban bám dương lên thưa tam bậc cô này dương thưa từ tam cầm rạch panya rồi bỏ dương miên panna thưa pan nâng bồ ran tha công khơi đầm rây chú tam đầm rây si chừng này chào nè chào hãy đầm rây cút viết thông ọt đầm rây cút thông à anh chăng bà đầm rây cút thông si chào cút thông pdv chú ai má ai tôi ai thông hay chăng mà đưa dương nữa thông của tôi sạch đây ní lục trong phải chia tha khơi kê miên sầm mặt hiệp thưa ấy cái đó mình tha sạch đây là mình tha bao nhiêu thế bởi kê miên là tập hiệp thưa chán anh đang tam thôn thiên để kê miên tam sạch đây chặt là bằng cái tay chụp dương chiên này ót mìnhត្រូវlột họ tam kê tê nhiệt nhôm thưa bón thưa ao sạch bài bà thưa hai chuột này hàng cào tê cùng thưa bón thưa đời ca sừng cua bà thưa trong ban mốc cùng thưa bón thưa đời ca phay bà thưa hai miên phay cùng thưa ở so vì pro thao mà chết bón mình ai chùm pẹ chùm pin bàn lại thao mà chết bón nó nghe nhôm đó thao mà chết bón là ai chùm pẹ chùm pin thế hay nơi bên na để dương chập đâm vô trăm trâu hai á ca thưa sẽ đây là ở bao dương cứ thưa đợi Isra thưa chi bật thông bật thiên khuôn anh vô đăng thưa ban pan na thưa ban bón nâng ọt hot chậm ai tới tầm râu cho thế miền cam bị thi bón khác tầm râu mấy ở tì ho thà địch bón phải chạy bu này cho đang tại khang dương khang si thô gần đào ní miền tầm lọp nâng khla đại rồi ót mà mình đăng cái bật tay tham lọp đăng ra miền cái lạnh khla tham tập tây sná cứ chum chân mỏng chỉ ca tầm râu thà bón phải chạy buôn tôi tầm miền bả long buồn tôi tầm miền lô buồn nâng miền buồn ong tham đa tiết chào Attica buồn vọt từ tiền hay là cha tôi tầm miền buồn từ tiền bà bén đã lô buồn đây nữa đã lô tây sná buồn đây nữa hay lô cái tây thầm mui nhé ai bởi cho đã buồn hay buồn à ca tầm râu bạp ní mình men chị bón đây nó nhận nhớ chia tùm lọp cana để dương tầm râu bạp đang du tới nè ọt mình là tập thiết thôi bọn ọt ba nè mình on nhận nhôm đôi cái thân chăng hiện tại tầm râu tràn pếch nè có lên thôi cái thân ban món mua cùi khả ai này chỉ bị ong ca mà tô tích chôl tia tích tên kia tê mau thật đo pel hơi riêng dư mà ngay pi ngay hơi đó là pel thưa bon nó lư tầm râu bạp lư ta tầm râu bạp đúng mà đúng lên miền sập lư ta bón khả bón mền chỉ bay xa chứ bón có mà mền chỉ khả này hai bón nơi pe na để miền pa nhát thôi vốn là đôi tham lư ở tì ho thà đôi chia cả thân là tiên ấy chị đóng men tên tứ à tha cả tha lục bạch tha không cả thân là khăn tất cả lục bạch tha đã hai tứ xong bay từ miền cầm nát so đây là mồm ai cắt chỉ bằng bàn mùi cái đấy rồi là mồm ai cắt chỉ vô bàn mùi cái đấy á cậu ai nom sầm put so mùi tiếng thông nu vô từ về song thá cả thể này chơi và răng sang cái xạ tìm mẹ bàn đây xu lắm nó như nhóm xu lắm á bà put sa sana mình đây bằng rim nó oi lồng bạ thì tai nơi pe na pra san bơ ca thưa là bao nhiêu vì chỉ ca thưa miên được bip rồi vì tụm râu tràn tết ni mình chỉ put sa sana đây tai vì chia tụm lo pra bom mà nú đây đầm râu còn đây chân như nhóm chân mà phải vô phần năng cho sập màu với ta bon tẹt cái nano bật tiền đi bon cùng rục khu 7 ថ្ងៃនេះ
បនគម្រប់ខូប100ថ្ងៃក្តីគម្រប់ខូប1ឆ្នាំ2ឆ្នាំក្តីសរុបមកវិញថាជាបនតក្កិណានុបទានឲ្យតន់អញ្ចឹងញាតិញោមណាទោះបី7ថ្ងៃហ្នឹងញោមធ្វើបនតក្កិណានុបទានឬក៏ញោមអត់ដាក់តក្កិណានុបទានទេដាក់បនគម្រប់ខូប7ថ្ងៃក៏នៅតែជាតក្កិណានុបទានដែរពាក្យថាតក្កិណានុបទានគឺជាការធ្វើដើម្បីឧទ្ទិសចំពោះអ្នកដែលបានចែកឋានឲ្យទៅកាន់បរលោកខាងមុខតោះនេះញាតិញោមកូនចៅបនតក្កិណានុបទានហ្នឹងគឺធ្វើដើម្បីឧទ្ទិសចំណែកបនបានថ្វាយទានចំពោះសង្ឃឲ្យឧទ្ទិសនៅតក្កិណានុបទាននោះដល់អ្នកដែលបានចែកឋានឲ្យទៅកាន់បរលោកខាងមុខហើយក៏សូមបញ្ជាក់តទៅទៀតដដែលថារាល់ការឧទ្ទិសនៅទានទាំងឡាយដែលយើងកំពុងតែធ្វើនេះมันបានប្រកាសប្រជាថានឹងដល់ 100% ទេអាចដល់ខ្លះនិងមិនអាចដល់ខ្លះទៅតាមឋានៈរបស់សត្វដល់ដោយហេតុយ៉ាងណាប្រសិនបើសត្វនោះមានកម្មតិចផ្លត់កតិទៅបាននៅក្នុងកំណើតមួយឈ្មោះថាបរតតោជីវិកៈប្រេតសត្វនោះនៅពេលណាដែលដឹងថាញាតិបានធ្វើនៅតក្កិណានុបទានហើយចេះត្រេកអរអនុមោទនានៅពេលដែលញាតិឧទ្ទិសឲ្យហ្នឹងណាទៅបានតក្កិណានុបទាននោះសម្រេចដល់ញាតិនោះបានប៉ុន្តែប្រសិនបើញាតិនោះគាត់ផ្លត់កតិទៅបានកំណើតជាសត្វតិរិឆានក្តីបានជាសត្វនរកក្តីឬក៏បានជាប្រេតដែរតែប្រេតពួកខ្លះជាប្រេតដែលរងនៅសេចក្តីទុក្ខខ្លាំងក្លាក៏តក្កិណានុបទាននោះពុំអាចដល់បុគ្គលនោះដែរឬក៏ថាបុណ្យបុគ្គលនោះមានក៏ដោយប៉ុន្តែប្រសិនបើបុគ្គលហ្នឹងគាត់មានបុណ្យដែរតែបានមកជាមនុស្សឬបានជាទេវតាតក្កិណានុបទាននោះក៏ពុំអាចសម្រេចបានដែរអញ្ចឹងបើតក្កិណានុបទាននោះមិនសម្រេចហើយចុះបុណ្យទៅណាវាមិនចោលទៅទេហើយទេតែបានលោកឆាន់ដែរហើយយើងជាទីយកក្នុងការប្រកេននៅទានចំពោះបដិគិហកៈហ្នឹងក៏សម្រេចបុណ្យដែរព្រះអង្គសម្ដែងនៅក្នុងបេដកលេខ28ព្រះអង្គសម្ដែងថាមនាលមាននប់អ្នកឲ្យទានរមែងមិនឥតផលឡើយតោះនេះចឹងឡើយនឹងញាតិញោមអាហ្នឹងអញ្ចឹងដល់ខ្លះនិងមិនដល់ខ្លះប៉ុន្តែទូនាទីរបស់យើងអ្នករស់នៅក្នុងបរមត្តយោតិកាថាកថាដែលជាការបញ្យល់នៅក្នុងសេចក្តីនៃតារាគុតដែលសូត្រលោកបានបញ្ជាក់ថាតក្កិណានុបទានវាមានអង្គ3អ្នកទទួលជាអ្នកមានសិល1ទីយុតិយកាជាញាតិឧទ្ទិសបុណ្យនឹង2ហើយទី3គឺទាល់តែបេតិជននោះចេះអនុមោទនាអញ្ចឹងទូនាទីយើងអ្នកនៅរស់ត្រឹមតែការធ្វើទានជាមួយអ្នកមានសិលមានភិក្ខុសាមណេរឧបាសកឧបាសិកាហើយនឹងត្រឹមតែជាការឧទ្ទិសចំណែកបុណ្យតែប៉ុណ្ណោះយើងអ្នករស់មានទូនាទី2អ្នកស្លាប់មានទូនាទី1គឺអនុមោទនាហើយតាក់ទងនឹងការឧទ្ទិសនឹងទៀតសោតអាត្មាបញ្ជាក់កូនចៅប្រុសស្រីបើអត់ចេះឧទ្ទិសទេអត់ចេះយ៉ាងកេងជាកុសលកម្មង្កតពាំងកិរិយ៉ាងមេមកាយេនិវិចាអីទេណាអត់ចេះសុំជូនមគ្គផលអីគេត្រឹមប៉ុណ្ណេះឥឡូវចាំថាតាមអាត្មាណាអ៊ីទាំងណូញាតៃណាំងហោតោសុខេតាហោនតោញាតយោប្រែមកថារីទាននេះចូលមានដល់ញាតទាំងឡាយសូមញាតទាំងឡាយចូលជាអ្នកដល់នៅសេចក្តីសុខចោះនៅក្នុងព្រះពុទ្ធដីកាព្រះអង្គសម្ដែងថាអ៊ីទាំងវោញាតៃណាំងហោតុសុខេតាហោតញាតយោក្នុងអត្ថកថាលោកបញ្ជាក់ថាអាចារ្យពួកខ្លះពោលថាអ៊ីទាំងណូញាតៃណាំងហោតុសុខេតាហោតញាតយោដូរពីវោទៅជាណូទៅវិញដូរពីអ៊ីទាំងវោទៅជាអ៊ីទាំងណូអញ្ចឹងពីនេះយើងចង់សូត្រមួយណាក៏បានកុំប្រកែកឆ្លោះទាស់ទិញនេះណារឿងឧទ្ទិសនឹងតែអាត្មាលើកឡើងនេះចង់បញ្ជាក់ថាបើអត់ចេះសូត្រយ៉ាងកេងជាកុសលកម្មឬក៏ធោអីច្រើននិយាយគេជាខុតកាអីទេអ៊ីមីណាអីទេយើងសូមត្រឹមតែសូត្រប៉ុណ្ណឹងល្មមបានតោះនេះញាតិញោមកូនចៅប្រស័យតន់ហើយណាអាហ្នឹងត្រូវជ្រាបទៅនឹងត្រឹមតែអ៊ីទាំងណូឬក៏អ៊ីទាំងវោញាតៃណាំងហោតុសុខេតាហោនទុញាតាយោប៉ុណ្ណឹងក៏សមល្មមហើយប៉ុន្តែចង់បញ្ជាក់ថាការឧទ្ទិសប៉ុណ្ណេះហើយដល់ក្តីឬបំដល់ក្តីមិនមែនជាទូនាទីរបស់យើងទេទូនាទីសំខាន់របស់អ្នកនៅរស់គឺការធ្វើជាមួយនឹងអ្នកទទួលជាអ្នកមានសិលហើយយើងមានកិច្ចនៅក្នុងការឧទ្ទិសហើយប្រសិនបើញាតិនោះផ្លត់កតិនៅក្នុងកំណើតមួយឈ្មោះថាបរតតោជីវិកៈប្រេតអាចអនុមោទនាដឹងដំណឹងបានអាចអនុមោទនាតក្កិណានុបទាននោះក៏សម្រេចពេញអង្គអនុមោទនា